គឺខ្ញុំកំពុងតែធ្វើឲ្យញ៉ាំមិនយល់ទៀតទេស្នាក់នៅទីនេះគឺវាខុសច្បាប់មហាស្រាភៀបយន្តថៃលើកទី3នឹងត្រូវបើកសម្ពោធនៅថ្ងៃទី13ខែកញ្ញាខាងមុខដើម្បីជំរុញកិច្ចសហប្រតិបត្តិការរវាងអ្នកផលិតខ្សែភៀបយន្តនិងបណ្ដាក្រុមហ៊ុនដែលពាក់ព័ន្ធជាមួយឧស្សាហកម្មភៀបយន្តរបស់ប្រទេសកម្ពុជានិងប្រទេសថៃដែលប្រព្រឹត្តទៅនៅរោងភៀបយន្ត Major Platinum Cineplex នៃផ្សារទំនើប Aeon Mall 2នៅថ្ងៃនេះក៏នឹងមានវត្តមាននៃតារាកិត្តិយសថៃដែលជាតួសម្ដែងនៅក្នុងរឿងអនុស្សាវរីយ៍ថ្ងៃចូលឆ្នាំគឺលោកឆក្រិតយ៉ែមណាមនិងកញ្ញាខៃមុខដែលជាតួសម្ដែងក្នុងរឿងរដឺនខស្នេហ៍ក្រៅពីនោះក៏មានវត្តមានសិល្បករសិល្បករនីកម្ពុជាជាច្រើនរូបទៀតផងដែរសូមបញ្ជាក់ថានៅថ្ងៃបើកសម្ពោធមហោស្រពភាពយន្តថៃលើកទី3ខ្សែភាពយន្តថៃទាំង4រឿងដែលយកមកចាក់បញ្ចាំងនៅក្នុងមហោស្រពភាពយន្តថៃពីថ្ងៃទី13ដល់ថ្ងៃទី16ខែកញ្ញាខាងមុខនេះនឹងអនុញ្ញាតឲ្យពលរដ្ឋចូលទស្សនាដោយសេរីមិនគិតថ្លៃក្នុងមួយលើកប្រមាណ7300នាក់ហើយអ្នកទស្សនាអាចមកទទួលយកសម្បត្តិចូលទស្សនានៅរោងភាពយន្តផ្ទាល់តែម្ដងចាំបាញ់ហៅកុំ